ធ្លាប់តែធ្វើមីការ៉េនេះញ៉ាំជាមួយពងទាហើយនឹងហតដកប៉ុន្តែថ្ងៃនេះខ្ញុំចង់ដូររសជាតិថ្មីយើងយកមកញ៉ាំជាមួយនឹងគ្រឿងសមុទ្រថែមទឹកស៊ីអ៊ូវវិញមើលចាំមើលថារសជាតិវាបែបម៉េចទៅបើតែយើងចាំបាច់សម្រាប់ខ្ញុំមកធ្វើមានតែ3មុខទេមីការ៉េប៉បកាឈូកស្រាយហើយនឹងគ្រឿងសមុទ្រថែមទឹកស៊ីអ៊ូវពីខាងហូមសាម៉ុនញ៉ៃមែនណាទាំងអស់គ្នាខ្ញុំជាហ្វេនកាប់មុខរបស់ហូមសាម៉ុនណាប៉ុន្តែអត់ដែរបានសាកញ៉ាំគ្រឿងសមុទ្រថែមទឹកស៊ីអ៊ូវផពពូគាត់សោះពូគាត់ដងនឹងឯងកំងតថៃសាម៉ុនស្រស់យកមកញ៉ាំទេរបៀបធ្វើមីនឹងដូចមានអីច្រើនទេណគ្រាន់តែស្រស់ឆ្អិនហើយយើងលាយជាមួយនឹងគ្រឿងដែលគេដាក់មកឲ្យនឹងមកប៉ុន្តែកុំភ្លេចដាក់ស្រ ாய் ផងឲ្យវាមើលទៅកាន់តែតំណងហើយរបៀបញ៉ាំផងញោមហ្នឹងគឺញោមយកស្រ ாய் ពីប្រទេសមកចាប់មីដាក់ចូលខាងក្នុងនឹងទៅបន្ទាប់មកបណ្ដាក់ជាមួយនឹងថៃសាម៉ុនថែមទឹកស៊ីអ៊ូវយើងហើយទាំងអស់គ្នាមើលមើលតំណងខ្លាំងអត់ញោមបញ្ចូលសលេងបណ្ដាលនៅឃើញឃ្លានវិញទៀតដែរជាពិសេសសាច់ថៃសាម៉ុនណក់ឡើងខេះខេះល្អខ្លាំងហ្មងដាក់តែមួយម៉ាត់ឌីម៉ូឡើងជាតិខ្ទិះពេញមាត់ហ្មងមកញ៉ាំជាមួយនឹងបង្គាថែមទឹកស៊ីអ៊ូវវិញក៏ចាញ់គ្នាដែរបង្គាឡើងធំធំសាច់ឡើងស្រួយល្អហ្មងឯងជាពិសេសគឺរសជាតិនឹងអត់ប្រៃដិតទេមកល្មមឆ្ងាញ់ហ្មងញោមតានីឲ្យហើយមកគិតថាតំណងឯងអ្នកទាំងអស់គ្នាសាក់ធ្វើបែបនឹងញ៉ាំដែរមើលរសជាតិមិនខ្មិចខ្មិនប្រាប់ញោមវិញផងសម្រាប់គ្រឿងសមុទ្រថែមទឹកស៊ីអ៊ូវនឹងបើចង់បានអាចកំងនៅភ័យហូមសាមុននឹងញោមដាក់នៅខាងលើនេះបាន